អោកូនមៀងម្ដាយអើយអើយអើយអ ôi អាណត្តិអ្នកមីងខ្លាំងណាស់បាត់កូនស្រីជាង7ខែបែរជាទៅឃើញនៅក្នុងចំការរបស់លោកខឹមវាសនាបោះបង់ការសកស្ងាមេដាស្ទើធ្លៀកត្រូងឲ្យកូនពេជ្រសវាកុមប្រេមិតវល់មកកាន់នេតិបរមីនថ្មីថ្មីពី Channel YouTube អឰមីនស្ដង់ដែរទឹកដីខេត្តសៀមរាបយុវបតាមួយរូបនេះបានសម្រេចចិត្តបោះបង់ចោលការសិក្សាថ្នាក់អាហាររូបករណ៍នៅសាឡាបញ្ញាសាសហើយទៅสงំនៅចាំការរបស់លោកខំវាសនាក្នុងទឹកដីស្រុកបន្ទាយស្រីខេត្តសៀមរាបអស់រយៈពេលជាង7ខែដែលគ្មានបដាល់តំណែងឲ្យអ្នកផ្ទះអវ័យបាទតេះសាអ្នកស្រីគុងច័ន្ទបាទហំ ជាមាដៃរបស់យុវតីរូបនេះបានរៀបរាប់ឲ្យដឹងថាកូនស្រីរបស់អ្នកស្រីដែលមានវ័យលើត18ឆ្នាំជាសិស្សពូកែមួយរូបបានប្រឡងបាក់ដបបាននីតិហ្នឹងគឺ B+ ទៅទៀតហើយប្រឡងជាប់អាហារូបករណ៍នៅសកលវិទ្យាល័យបញ្ញាសាសសិក្សាមិនអស់ថ្លៃរហូតដល់ទៅ4ឆ្នាំថែមទៀតផងអ្នកស្រីបានរៀបចំជួលបន្ទប់សម្រាប់ឲ្យកូនសិក្សា នៅរាជធានីភ្នំពេញតទៅនេះបាយជាកូនស្រីបាត់ដំណឹងសូនឆឹងអ្នកស្រីកុងចាន់ថោបានបញ្ជាក់ទីថាលោកស្រីនិងគ្រូសាបានតក់ស្លុតបាយជាខ្លាំងនៅពេលបាត់ដំណឹងកូនស្រីហើយបានព្យាយាមស្វែងរកកូនស្រីជាទីស្រឡាញ់របស់ខ្លួនស្រាប់តែបានថ្ងៃមួយអ្នកស្រីបានឃើញរូបកូនស្រីក្នុងវីដេអូរបស់លោកខឹមវាសនាអង្គុយស្ដាប់ការនិយាយរបស់លោកខឹមវាសនា នៅចំការបាត់តេបនៃភ្នំកូលិនក្រោយឃើញរូបភាពនៅក្នុងវីដេអូអ្នកស្រីកុងចាន់ថោបានកាន់រូបថតស្កានតើរកូននៅចំការរបស់លោកខំវាសនាតែមិនតាន់បានជุปកូននៅឡើយនោះទេអ្នកស្រីបានអង្គុយរងចាំកូននៅលើផ្លូវចូលទៅក្នុងចំការរបស់លោកខំវាសនាអស់រយៈពេលជាង10ថ្ងៃមកហើយកូនខ្ញុំបាត់មក2ថ្ងៃទៀត7ខែហើយ តាមរកបានឡើងអស់ចិត្តអត់មានតំណែងអីសោះតលតែឃើញក្នុងការឡាយនេះវីដេអូឡាយផ្ទាល់របស់លោកខឹមវាសនាបានដឹងថាកូនខ្ញុំនៅក្នុងចំការគាត់អត់មានផ្ដាល់តំណែងឲ្យខ្ញុំទេខ្ញុំបានឃើញនេះគឺឃើញក្នុងការឡាយទេគាត់អត់មានតេឬឆាតអីប្រាប់មកដាយថានៅទីណានេះជាការបញ្ជាក់របស់ អ្នកស្រីកុងចាន់ថោស្ត្រីជាម្ដាយរូបនេះបានបាទឲ្យយករូបថតកូនស្រីក្រੌងកម្ដៅថ្ងៃតន្តឹងបាទរូបចាំផ្លូវកូនដែលបង្កើតនិងចិញ្ចឹមទំរំបានធំធាត់យ៉ាងលំបាក់លំបានរូបនេះបានបង្ហាញការសងសាយថាមូលហេតុដែលនាំឲ្យកូនស្រីលងជឿការសាព្រោះរបស់លោកខំវិស្នារហូតទៅស្នាក់នៅចំការបោះតង់ ក៏ដូចជាបោះបង់ចលការសក្ដាននេះបដាលមកពីការអូស្ទីញរបស់គ្រូម្នាក់ដែលមានឈ្មោះថាអ៊ូអល់ដែលធ្លាប់រៀនជាមួយហើយជាសមាជិកគណៈបំពន់ដើម្បីប្រជាធិបតេយ្យរបស់លោកខំវិសនាបើតាមអ្នកស្រីចន្ទថោមុតភ័ក្រកូនរបស់អ្នកស្រីម្នាក់ទៀតក៏ត្រូវបានអូស្ទីញឲ្យទៅនៅក្នុងចំការរបស់លោកខំវិសនាផងដែរអ្នកស្រីចន្ទថោបានបង្ហាញអារម្មណ៍និករលឹកកូនស្រី នឹងដេកតន្តឹងរោងចាំផ្លូវកូនស្រីមកអោបនឹងទ្រូងម្ដាយវិញអ្នកស្រីបានបង្ហាញអារម្មណ៍ដឹកកូនស្រីយ៉ាងដូចនេះថាអារម្មណ៍ម្ដាយមួយថ្ងៃមួយថ្ងៃដេកតន្តឹងរោងចាំតែផ្លូវកូនឲ្យបានត្រឡប់ទៅផ្ទះវិញមកនេះមិនមែនតិចតួចដីជាង100គីឡូម៉ែត្រជីមករាល់ថ្ងៃអ្នកស្រីក៏បានបង្ហាញអារម្មណ៍សោកស្ដាយដែលកូនត្រូវបានគេអស់ទាញ ឲ្យបោះបង់ការសិក្សាអ្នកស្រីបង្ហាញអារម្មណ៍សោកស្ដាយលេីឡំជាមួយទឹកចិត្តក្តុកក្តួលយ៉ាងដូចនេះថាមានអារម្មណ៍ថាស្ដាយដែលកូនខ្ញុំជានិស្សិតដែលត្រូវទៅរៀនហើយគាត់អ៊ូទាញឲ្យមកនៅកណ្ដាលព្រៃកណ្ដោតកណ្ដែងអ៊ីចឹងខ្ញុំមានការសោកស្ដាយខ្លាំងបំផុតបាត់បង់អនាគតកូនដែលខំប្រឹង១២ឆ្នាំរៀនបាននីតិសល្អហើយបែជាអ៊ូទាញបំផុសបំផុល យើងមានការសោកស្ដាយចំពោះគាត់ណាស់មិនមែនមានតែកូនស្រីរបស់អ្នកស្រីកុងចន្ទហោនោះទេដែលត្រូវបានគេអោទៀងទៅរស់នៅក្នុងចម្ការលោកខំវិស្នាមានយុវជនយុវតីខ្មែរមិនតិចនោះទេត្រូវបានអោទៀងបោះបង់ការសិក្សាបោះបង់ការងារជាដើមទន្ទឹមនិងទង្វើទាំងនេះបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់អនាគតរបស់យុវជនយុវតីខ្មែរ ធ្វើឲ្យបានប៉ះពាល់ដល់ប្រយោជន៍សង្គមគ្រូសានិងសង្គមជាតិទាំងមូលអ្នកស្រីច័ន្ទថោបានអំពីវនាលរីករដ្ឋាភិបាលជួយរកយុត្តិធម៌និងជួយតុបស្កាត់ការសាប្រោះនិងអុសទៀញបាននេះអ្នកស្រីច័ន្ទថោបានអំពីវនាលយ៉ាងដូចនេះថាសូមរីករដ្ឋាភិបាលរកយុត្តិធម៌ដោយបាទរូបខ្ញុំជាម៉ែនិងម៉ែដទៃទៀតដែលបាយបាក់គ្រូសាដោយសារការបំផុសបំផុល មានគ្រូមានបាក់ពួកគាត់ជាអ្នកអុសទាញមានតាមរាមដៃ10សូមឲ្យរដ្ឋាភិបាលជួយរកយុទ្ធធរឲ្យក្រុមគ្រូសាស្ត្រខ្ញុំក៏ដូចជាក្រុមគ្រូសាស្ត្របងប្អូនជាច្រើនដែលគេបានប្តឹងពីរឿងបាត់កូនបាត់ប្តីអ្នកស្រីចាន់ថោក៏សូមអំពាវនាវរាជរដ្ឋាភិបាលជួយអន្តរាគមឲ្យកូនស្រីរបស់អ្នកស្រីបានត្រឡប់ទៅផ្ទះនិងទៅបន្តការសិក្សា lang វិញបាទអញ្ចឹងបងប្អូនទាំងអស់គ្នាឲ្យហើយបាទ ណែចិត្តគីម្ដាយនៅព្រៃមាត់មិនដឹងជាប្រេះត្រូងបណាទេព្រៃមាត់នេះគឺជាការពុតណែបាទមិនដឹងប្រេះត្រូងយ៉ាងណាកូនខំចਿੰចិមណែតាំងពីបတ်ជើងក្រហមរៀនចប់ទី12ប្រឡងបាននិទេស B ទៅទៀតហើយបានអាហារូបករណ៍រៀនមិនអស់លុយមួយរៀលរយៈពេល4ឆ្នាំទៅទៀតបរិញ្ញាបត្រ សម្បែងជាបោះបង់ចោលការសិក្សារត់ចោលផ្ទះសំបែងចោលម៉ែចោលឪចោលបងចោលប្អូនញៀបម៉ាមិត្តបងប្អូនបាទខ្លួនឯងទៅតើបានអវ័យមកវិញដល់ប្រិមិត្តឥឡូវខ្ញុំសួរតើបានអវ័យមកវិញតើអនាគតនឹងទៅជាយ៉ាងណា បាទសិនជាយើងនេះមានឱកាសហើយទទួលបានការអប់រំហើយណាអ្នកដែលចង់បានដូចប្អូនស្រីគេមិនបានផងគេចង់បាននីតិប៊ីគេចង់បានអាហាររូបកលរៀនមិនអស់លុយគេមិនបានផងហើយដល់ឲ្យវៃប្អូនបានហើយប្អូនបោះវាចោលហើយប្អូនជន់ឆ្លីទឹកចិត្តម្ដាយខ្លួនឯងនេះខ្ញុំសួរបាទប្អូនមានម្ដាយប៉ុណ្ណាងហើយប្អូននៅធ្វើបានទឹកចិត្តគាត់ទៀត ណ៎ចោតតម្រွំដូចគេអត់មានម្ដាយនោះតើវាយ៉ាងម៉េចឥឡូវខ្ញុំសួរណ៎មានម្ដាយឃុំក្រងយកចិត្តទុកដាក់ហើយមុនភញាក់រលឹកទេដល់ពេលអត់មានម្ដាយអត់មាននៅពុកនឹងបានណឹកស្នៃក្រោយបាទតើនៅក្នុងប្រៃនោះរីកចម្រើនទៅណាឥឡូវខ្ញុំសួរក្នុងនាមខ្ញុំជាប្រជាពលរដ្ឋណ៎ប្រៃមិន បាទហើយខ្ញុំជ្រៀងនៅកបាលនេះគឺវាត្រមត្រូវហើយឲកូនមាសម្ដាយនឹងបាទមាសមែនណាចោចចោលទៀះ7ខែអត់មានធានតតម៉ែសំបីតមួយម៉ាត់បាទកូនបែបនេះនៅព្រៃមាត់អូបាទខ្ញុំមិនហ៊ាននិយាយឲ្យវិញលើសលួសជាងនេះទេតែបើថាប្អូនខ្ញុំវិញណាបាទខ្ញុំមិនអាចនៅស្ងៀមជាងទេនៅព្រៃមាត់បាទខ្ញុំសរសើរទឹកចិត្តម្ដាយគាត់ណានៅតែតាមរੋបាទ7ខែណាព្រៃមាត់ហើយក៏មិននឹកស្មានថាតែនៅក្នុងព្រៃយ៉ាងណា តើទោះដឹងទៅនឹងអន្តរប័នបរមានក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា